សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមធ្វើការបង្ហាញពីប្រភេទរទេះគោបង្វិលគោដុតឬក៏អ្នកខ្លះគេក៏ហៅថាគោអាយអញ្ចឹងណាហើយអានេះគឺជាចង្អើខាងលើរបស់យើងចាហើយខាងក្រោមហ្នឹងគឺជាចង្អើខ្ជុងហើយយើងប្រើជាមួយនឹងធុងសាំងបែបហ្នឹងក៏យើងមានចង្វាក់សម្រាប់តាក់លើកចុះលើកឡើងខ្ពស់ទាបបានអញ្ចឹងណាហើយយើងមានទ្វារសម្រាប់បិទបើកដាក់អីវ៉ាន់អីបាននៅខាងក្នុងហ្នឹងណា ហើយកន្លែងកាប់សាច់នេះក៏ដូចគ្នាដែរចាកន្លែងកាប់សាច់នេះក៏យើងអាចធ្វើលើកចេញលើកចូលបានពេលដែលគាត់ត្រូវការកាប់សាច់នៅកន្លែងហ្នឹងអីគាត់អាចដាក់អាចង្អានឹងពីលើមកយើងអាចកាប់សាច់ពីលើនឹងបានចាហើយខាងមុខក៏យើងមានស្លាបសម្រាប់វេចខ្ចប់អីនៅខាងមុខនឹងបានចាហើយអតេនេះដែរគឺជាប្រភេទកង់6គេយើងប្រើប្រភេទកង់ពណ៌សអាល្អបែបហ្នឹងតែម្ដងដោយសារតែភ្ញៀវគាត់លក់នៅនឹងមុខផ្ទះរបស់គាត់អញ្ចឹងណាអញ្ចឹងគឺយើងប្រើកង់6បែបហ្នឹងស្អាតចាហើយច្បាក់របស់យើងគឺមាន4គ្រាប់បែបហ្នឹងចាហើយធំធំមែនតើច្បាក់មកមាំមកស្អាតចាហើយមួយឈុតនឹងដែរគឺយើងមានទៅជាមួយនឹងដៃសម្រាប់ដោតគោមួយដែរណាអានេះគឺធុងសាំងរបស់យើងហ្នឹងហើយយើងមានទ្វារបិទបើកកាយតម្លាក់ផេះតាមនឹងបានទៀតចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបំណងចង់បានអីគឺអាចធ្វើការកម្មង់បានចាតាមរយៈ page នេះផ្ទាល់ឬតាមរយៈលេខទូរស័ព្ទដៃរបស់ខ្ញុំ5ខ្សែនៅក្នុងវីដេអូនឹងបានចាអរគុណ bye bye.